បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីក្នុងឆ្នាំ2019តារាខ្មែរទាំងនេះហើយត្រូវគេនិយាយច្រើនជាងគេបាទជាទូទៅជារៀងរាល់ចុងឆ្នាំខ្មែរលោតតែងធ្វើអត្ថបទទាក់ទងទៅនឹងលទ្ធផលបូកសរុបអំពីប្រជាប្រិយភាពភាពលេចធ្លោក៏ដូចជារឿងរ៉ាវផ្ទុះបាទប្រចាំរបស់សិល្បៈខ្មែរបច្ចុប្បន្នស្ដាយនៅចុងឆ្នាំ2019នេះក៏មិនខុសពីរាល់ដងផងដែរដោយយើងបានធ្វើការបូកសរុបប្រធានបទមួយទាក់ទងទៅនឹងតារាខ្មែរដែលគេនិយាយអំពីពួកគេបាត់ច្រើនបំផុតប្រចាំឆ្នាំ2019ដោយលទ្ធផលទាំងនេះគឺបានតាមរយៈបាទស្ថិតិវ៉ាស្តុងមតិពីសំណាក់មហាជនក៏ដូចជាការ like និង share ការចែករំលែកព័ត៌មានតតគ្នានៅលើបណ្ដាញសង្គមធ្វើឲ្យផ្ទុះព័ត៌មានជាញឹកញាប់រហូតធ្វើឲ្យមហាជនតែងតែតាមដាននិងនិយាយពីតារាទាំងប៉ុន្មានរូបនេះស្ទើរតែពេញមួយឆ្នាំនេះផងដែរចេះដឹងថាតារារូបណាបានចង់ដឹងថាតារារូបណាខ្លះជាប់ឈ្មោះជាតារាដែលមានគេនិយាយច្រើនជាងគេប្រចាំឆ្នាំ2019តាមដានទាំងអស់គ្នាទី1កំពូលតារាចម្រៀងស្រីបានអប់សុគន្ធកញ្ញាអប្រិមត្តទស្សនិកជនគ្រប់គ្នាប្រកាសជាជ្រាបរួចមកហើយចាប់តាំងពីឈានជើងចូលឆ្នាំ2019នេះកំពូលតារាចម្រៀងស្រីរូបនេះក៏បានចាប់ផ្ដើមបង្ហាញមកគូស្នេហ៍រហូតឈានដល់ការរៀបការនឹងទទួលបានចំណងដៃកូនប្រុសម្នាក់ក្នុងរយៈពេលមិនដល់មួយឆ្នាំបញ្ហាមិញជីវិតគ្រួសារថ្មីថ្មោងបានដល់គូឲ្យស្រឡាញ់របស់នាងតែងតែស្ថិតនៅក្នុងខ្សែភ្នែកនៃការតាមដានរបស់មហាជននិងធ្វើឲ្យគ្រប់គ្នាកោតសរសើរនិងលួចច្រណែនពីជីវិតពោពេញទៅដោយសុភមង្គលរបស់នាងបាទមិនស្ទើរនោះទេទី2តារាចម្រៀងប្រុសខេមរៈសេរីមនចំណែកឯតារាចម្រៀងប្រុសសំឡេងធ្ងន់បាទរូបនេះវិញចាប់តាំងពីឆ្នាំ2019នេះមកលោកបានទទួលនៅរឿងរ៉ាវជាច្រើនទាំងរឿងល្អនិងរឿងអាក្រក់និងជាទីចាប់អារម្មណ៍បំផុតពីសំណាក់មហាជនក្នុងដើមឆ្នាំ2019លោកបានបាត់បង់ប្អូនស្រីជាទីស្រឡាញ់ម្នាក់គឺកញ្ញាខេមរៈសេរីប៉ោប៉ុន្តែទន្ទឹមនឹងនេះផងដែរប្រជាប្រិយភាពរបស់លោកក៏កាន់តែកើនឡើងជាលំដាប់បន្ទាប់ពីលោកបានក្លាយខ្លួនជាគណៈកម្មការនៅក្នុងកម្មវិធី Effector Cambodiaអ្នកជាពិសេសបានបើកចំហមុខមាត់ប្រពន្ធកូនជាសាធារណៈរហូតធ្វើឲ្យមហាជនកាន់តែមានការចាប់អារម្មណ៍ពីជីវិតឯកជនរបស់លោកផងដែរមកចំណាយទី3វិញតារាចម្រៀងប្រុសនីរតនាបាទទើបជាប់ថ្មីថ្មីទេប្រិមត្តបាទចាប់តាំងពីប្រឡងជាប់បាត់ជ័យលាភីក្នុងកម្មវិធី Cambodian Idol តារាចម្រៀងសំឡេងផ្អែមរូបនេះក៏ទទួលបានការគាំទ្រពីសំណាក់មហាជនបាត់ទៅហើយប៉ុន្តែចូលមកដល់ឆ្នាំ2019នេះប្រជាប្រិយភាពការគាំទ្ររបស់លោកក៏កាន់តែកើនឡើងថែមមួយកម្រិតទៀតជាពិសេសគឺបន្ទាប់ពីលោកនីរតនាបានរៀបការជាមួយភរិយាដ៏ស្អាតកំពុងតែពោកកូនដំបូងមកមហាជនក៏កាន់តែចាប់អារម្មណ៍ជជែកចង់ដឹងពីលោកកាន់តែច្រើនផងដែរបច្ចុប្បន្នទី4វិញតារាប្រុសស្រីបាទជីដេវីតនិងទេពបរិទ្ធមិនត្រឹមតែក្នុងឆ្នាំ2019នេះទេដែលតារាចម្រៀងប្រុសស្រីមួយគូនេះជាប់នៅក្នុងតារាឈ្មោះប្រចាំឆ្នាំជាស្ដែងសកម្មភាពការងារក៏ដូចជាស្នេហាលោកល្អើននិងជីវិតហឺហាសម្បូរបែបរបស់តារាមួយគូនេះតែងតែខ្លាចជាទីចាប់អារម្មណ៍និងភាពបាត់លួចចរណែនរបស់មហាជនទូទាំងប្រទេសជនិតហើយចំណែកទី5តារាលើអ៊ីនធឺណិតបងប្អូនស្រីបាទ3នាក់ចំខ្វាន់ចំច័ន្ទនិងដេនីខ្វាន់បាទគ្រប់បណ្ដាអ្នកនិយមលេងអ៊ីនធឺណិតប្រកាសជាបានស្គាល់ហើយនៅតារាលើអនឡាញបងប្អូនស្រីបាទទាំង3នាក់នេះដោយរាល់សកម្មភាពពាក្យសម្ដីការតបតាមខ្លួននិងភាពលយបាទឆាតឆាយរបស់អ្នកទាំង3តែងតែខ្លាចជាចំណៃមាត់និងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មហាជនបាទទី6តារាសម្ដែងស្រីបេនីយ៉ាងតាំងពីដើមមកតារាសម្ដែងស្រីរូបនេះតែងតែស្ថិតនៅក្រោមការចាប់អារម្មណ៍របស់មហាជនជាពិសេសគឺដំណើរការនៃការបាត់កែសម្ផស្សរបស់នាងនៅក្នុងឆ្នាំ2019នេះគឺកាន់តែមានការប្រែប្រួលខ្លាំងសឹងមើលមិនស្គាល់ប៉ុន្តែទោះជាយ៉ាងណាជីវិតហឺហាក៏ដូចជាផ្ទះវិឡាបាត់ដ៏មានដែលមានតម្លៃរាប់សែនលានដុល្លារថ្មីរបស់នាងក៏កាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍ខ្លាំងក្នុងឆ្នាំ2019នេះដែរបច្ចុប្បន្នទី7បាទតារាចម្រៀងស្រីសុវិសានិងតារាសម្ដែងប្រុសថូមី
និយាយបានថាក្នុងឆ្នាំ2019គឺជាឆ្នាំដែលឡើងកោតខ្លាំងបំផុតរបស់តារាទាំងពីរនេះនិងជាឆ្នាំដែលពួកគេចូលរងការយ៉ាងធ្ងន់ធ្ងរគួរឲ្យច្រណែនផងដែរនៅក្នុងឆ្នាំ2019នេះតារាចម្រៀងស្រីស៊ូវីសាអាចទាញយកប្រជាប្រិយភាពខ្លាំងច្រើនលើសលប់ពីសំណាក់មហាជនរហូតធ្វើឲ្យរឿងរ៉ាវផ្ទាល់ខ្លួនបានក៏ដូចជាសកម្មភាពប្រចាំថ្ងៃរបស់នាងគ្រប់គ្នាខ្លះជាចំណៃមាត់និងជាទីចំណាប់របស់មហាជនក្នុងឆ្នាំ2019នេះផងដែរតែតិនតនឹងតារាបាទជាច្រើនគូដែលបានរៀបរាប់ខាងលើបាទក៏សូមជម្រាបជូនប្រិយមិត្តបងប្អូនតាមតែណាបាទចុះក្រោយសូមអរគុណសូមជម្រាបលា